អីហ្នឹងមិនវិញយើងយើងយើងថាសួរគាត់ វានឹង nickname ក្នុងខ្សែព័ត៌មានទេ បងចង់សួរបងតិច គាត់ទៅដល់បយសាក់សួរលងគាត់ កន្លែងកញ្ឆាដែរលោក អឺខ្ញុំខ្ញុំឮប្រជាជនដល់ស្រែកមកគ្នាហ្មងសាយអើយ តតត បាទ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 ខ្ញុំមិនអញទៅខ្សែព័ត៌មាននេះប៉ូលីសចាប់អញហ្នឹងវិញ មួយយកអាយយ គាត់ទៅកាត់រីរបស់នោះឆែកឃើញកឆាមែនទេ បាទខ្ញុំនិយាយទៅខ្ញុំអ្នកឆាយព័ត៌មានខ្ញុំឃើញប្រជាជនរបៀបថាគាត់ចង់ឆាយថាកន្លែងហ្នឹងមានធ្វើអីខុសច្បាប់ចឹងណាចឹងខ្ញុំក៏ ជំរាបចិត្តតែយើងចូលទៅ live ទៅតែចាអីយកចូលទៅ live ទៅដើម្បីឲ្យស្ថាប័នប៉ូលីសក៏ដូចជាអឺប៉ូលីស Shandy និង Los Santos PD គាត់នឹងចូលមកដោះស្រាយ បាទបាទ បាទ បាទហើយបងសារព័ត៌មានខាងណាវិញខ្ញុំសូមបញ្ជាក់ភាសាទៀត ខ្ញុំខាង VTB ញូ VTB យូហើយឈ្មោះអ្វីដែរ ខ្ញុំពោះហាយបិចលហាជំនាញវិត អូខេ តែគាត់ថាឥឡូវឥឡូវឥឡូវបើហាយបិចហ្មងពីណាគេក៏ស្គាល់ដែរតែគាត់ថាដូចដូចខ្ញុំនិយាយអញ្ចឹងឥឡូវការងារឥឡូវវាចិត្តតែធ្វើច្រើនទៅចិត្តតែរលុយអាណាធ្វើបានយើងធ្វើអញ្ចឹងណា បាទបាទ លបងសុំតម្លាក់កាមេរ៉ាចុះ ខ្ញុំ លបង ស្គាល់ហើយបិចទៅដល់ខ្ញុំស្គាល់តែនិយាយដល់ខ្ញុំស្គាល់ថាក្រៃអាត់ អឺអញ្ចឹង បាត់គាត់កុំឲ្យគាត់ប្រើ ខ្ញុំ កាមេរ៉ា ខ្ញុំខ្ញុំឃើញមុខញ៉ាគាត់នៅហ្នឹងណាគ្នាគាត់មកវោមកខ្ញុំថតតាម line អស់ បាទបាទបាទព្រោះអីសាច់ខ្ញុំបានទទួលព័ត៌មានហ្នឹងហើយរបស់ឯងបាទជួយ live មកខ្ញុំហ្នឹងហើយខ្ញុំក៏បានចុះទៅបក្រាបភ្លាមភ្លាមដល់ទីតាំង បាទហើយ ហើយ ចុះចុះខ្ញុំខ្ញុំធ្វើការបានល្អចឹងមានបានប៉ុណ្ណឹងហើយហ៎សាយ បុនដឺស្អីទៀតបើរបស់ឯងពាក់សពេចឯងបើសែតែបើពេចពាក់មួយស្ពានហ្នឹង បាទចឹងអត់អីទេគាត់ថាស្ថាប័នបលិសយើងអឺចហការជាមួយនឹងហេតុបិចប្រពន្ធហ្នឹងខ្ញុំគិតថាវាល្អខ្លាំងមែនតើមិនអីទេគាត់ថាសម្រាប់ខ្ញុំធ្វើការល្អវាជារឿងល្អមួយចឹងខ្ញុំមានអារម្មណ៍ថាខ្ញុំធ្វើការងារល្អគឺខ្ញុំមានក្តីសុខអីអត់ចាំបាច់ត្រូវការអីច្រើនទៀតទេសុំតែអោបម្ដាមមួយបានហើយគ្រប់គ្រាន់ អត់ទេ អេអត់ការទេអត់ការទេការទេការទេ អត់ទេខ្ញុំអោបម្ដាមក្រោយអត់មែនអោបម្ដាមទល់មុខខ្ញុំឯណា អត់ទេបានណាក៏ដោយដែរ បានទៀត ចឹងអត់បានដូចគ្នា នោះអោបអោបខ្សែក្រោយបាទរបស់ឯងពេលហ្នឹងរបស់ឯងពុត live ហ្នឹងមានឃើញគាត់ធ្វើអ្វីបានគាត់ live live មកឲ្យខាង អូខ្ញុំឃើញគាត់ពុកដាំដាំឈ្ងោកដាំឈ្ងោកដាំឈ្ងោកដល់ពេលខ្ញុំថតឲ្យចិត្តទៅបានដឹងថាអូល្បាត់ខុសច្បាប់ចឹងបាទបាទដល់ហើយទៅក៏ខ្ញុំខ្ញុំឡាយទៅក៏ថាខ្ញុំអត់ហ៊ាននិយាយចឹងភ្លាមភ្លាមខ្លាចគេព្រួតបាយខ្ញុំហ៎សាយទៅយើងជិះតែធ្វើនិយាយចង់និយាយឡើងដើម្បីឲ្យសាយគាត់របៀបថាស៊ើបអង្កេតដើម្បីមកតាមហ្នឹងចឹងណាខ្ញុំអត់ហ៊ាននិយាយត្រង់ត្រង់ចឹងណាធ្វើរបៀបថាយើងធ្វើដូច friendly ចឹងណាថតថតថតអីចឹងទៅដល់ពេលគាត់និយាយយូរយូរទៅគាត់ថា ចែបយ៉ាងអីកែចូលមកតយមកប៉ុស្ឲ្យខ្ញុំរៀបដៃញុកក៏បាក់ធ្មេញដែរអត់ចាំបាច់ត្រូវ